ឲ្យតែពេលយប់ឡើងមានភ្លៀងមួយមេអីហើយហ្នឹងណាព្រឹកឡើងទៅផ្សារគឺថាអត់ខ្វះទេកែបស្រែគេលក់ឡើងពេញផ្សារល្អល្អធាត់ធាត់មែនតើណាខ្ញុំឃើញកែបនេះហើយក៏ខ្ញុំរើសយកកែបដែលធាត់ធាត់ល្អហ្នឹងគឺខ្ញុំទិញ1គីឡូខ្ញុំកាប់យកតែសាច់ផ្លូវឯណាបងប្អូនគឺយកសាច់ផ្លូវនេះគឺយកមកធ្វើបបរខាប់គ្រប់គ្រឿងឲ្យម៉ាក់ញ៉ាំដោយសារវាជាកែបស្រែទៅសាច់វាផ្អែមឆ្ងាញ់ណាអញ្ចឹងខ្ញុំយកតែសាច់ផ្លូវនេះមកចលេះយកមកចិញ្ច្រាំដាក់បបរហើយឲ្យជង្គង់វាពីអាកន្លែងជើងវាអត់សូវសាច់ជាមួយនឹងដៃវាខ្លួនវាអីហ្នឹងគឺដាក់មកដុំដែរអានេះគឺយើងទុកធ្វើម្ហូបបានមួយមុខទៀតអញ្ចឹងខ្ញុំយកតែសាច់ផ្លូវនេះយកមកចលេះយកតែសាច់ហ្នឹងច្រាំឲ្យវារៀងម៉ត់ហើយខ្ញុំយកមកបបរជាមួយនឹងល្ពៅជាមួយដំឡូងបារាំងជាមួយនឹងផ្កាខាត់ណាខៀវ broccoli ហ្នឹងយកមកបបរឲ្យម៉ាក់ហើយខ្ញុំដាំទឹកពុះហើយហ្នឹងក៏យកអង្ករហ្នឹងគឺដាក់ចូលរំងាស់ជាមួយនឹងទឹកដាំបបរឲ្យវាអង្កររបស់យើងហ្នឹងវារីកសិនហើយបើខ្ញុំមកហាន់ជាមួយនឹងបន្លែហ្នឹងគឺមានជាមួយនឹងដំឡូងបារាំងល្ពៅហើយជាមួយនឹងផ្កាខាត់ណាហ្នឹងគឺខ្ញុំហាន់វាល្អិតល្អិតទូចទូចទេហើយសម្រាប់សាច់អង្កែបហ្នឹងគឺខ្ញុំមកដាក់បន្ថែមគ្រឿងស្ករអំបិលប៊ីចេងម្សៅស៊ុបម្រេចជាមួយនឹងទឹកស៊ីអ៊ីវកែបជាមួយនឹងគ្រឿងឲ្យវាចូលជាតិគ្នាយើងយកទៅបបរទៅគឺសាច់អង្កែបហ្នឹងគឺកាន់តែមានជាតិឆ្ងាញ់ណាហើយខ្ញុំដាក់រំងាស់អង្ករឲ្យវារីកល្អហើយបើខ្ញុំយកសាច់អង្កែបហ្នឹងគឺមកតម្លាក់ចូលទៅក្នុងឆ្នាំងបបររបស់ខ្ញុំរំងាស់វាមកពុះទៀតឲ្យសាច់អង្កែបវាមានចេញជាតិហើយបើខ្ញុំដាក់ជាមួយនឹងល្ពៅដំឡូងបារាំងជាមួយនឹងផ្កាខាត់ណាគឺចូលទាំងអស់តែម្ដងហើយរំងាស់វាឲ្យវាពុះរីកល្អបន្លែយើងឲ្យលួយតែប៉ុណ្្នឹងគឺខ្ញុំបានបបរខាប់គ្រប់គ្រឿងសាច់អង្កែបឲ្យម៉ាក់ញ៉ាំឲ្យនិយាយទៅអូយតំណងណាបងប្អូនក្លិនរបស់គេឡើងឈ្ងុយមិនមែនថាតែបបររបស់មនុស្សចាស់ឯណាក្មេងៗក៏ញ៉ាំបានហើយបើខ្ញុំនេះយើងមិនមែនអ្នកឈឺគាត់តែបបរហើយក៏តំណងក្លៀនឆ្ងាញ់ដែរហើយបបរនេះគឺវាចេញជាតិផ្អែមពីបន្លែល្ពៅដំឡូងបារាំងជាមួយនឹងផ្កាខាត់ណាមកគឺវាមានជាតិឆ្ងាញ់ហ្មងណាហើយសាច់អង្កែបយើងស្រែទៀតណូខ្ញុំដួសមកគោមកខ្ញុំយកមកដាក់ជាមួយនឹងដង្ហាលឲ្យវាឆាប់ត្រជាក់បានយកទៅឲ្យម៉ាក់ញ៉ាំដោយសារវាដល់ម៉ោងដែលម៉ាក់ត្រូវឃ្លានហើយអញ្ចឹងដួសបានមកគោមនេះគឺម៉ាក់ញ៉ាំទាំងអស់ហើយលីងតែម្ដងណាយូរយូរបានបបរអញ្ចេះឲ្យគាត់ញ៉ាំម្ដងនិយាយពីថាគាត់ញ៉ាំបានច្រើនឆ្ងាញ់មាត់ណាស់ខ្ញុំឲ្យប៉ាជួយបញ្ចុះបបរម៉ាក់ហើយខ្ញុំក៏មកយកដៃជើងខ្លួនកែបដែលនៅសល់ហ្នឹងគឺយកមកឆាក្តៅបានមួយមុខទៀតសម្រាប់ឲ្យអ្នកផ្ទះញ៉ាំខ្ញុំដាក់ខ្ទះឲ្យក្តៅដាក់ប្រេងឆាហើយខ្ញុំយកម្ទេសឆ្អើរហ្នឹងគឺមកលីងវាឲ្យឡើងពណ៌ក្រហមល្អហើយបើខ្ញុំយកជាមួយនឹងគល់សក្រីហាន់និងគ្រឿងបុកហ្នឹងគឺយកមកដាក់លីងជាមួយនឹងម្ទេសឆ្អើរលីងត្រឡប់ទៅត្រឡប់មកមើលទៅវាឡើងឈ្ងុយល្អហើយហ្នឹងបើខ្ញុំយកដៃជើងខ្លួនកែបដែលនៅសល់ហ្នឹងគឺចាក់មកឆាលីងជាមួយនឹងគ្រឿងទាំងអស់ហ្នឹងណាខ្ញុំដាក់កែបចូលហើយក៏មកដាក់បន្ថែមជាមួយនឹងគ្រឿងគឺដាក់ជាមួយនឹងស្ករបន្តិចអំបិលបន្តិចប៊ីចេងបន្តិចម្សៅស៊ុបបន្តិចហើយជាមួយនឹងប្រេងខ្យងនិងទឹកត្រីឆាត្រឡប់កែបជាមួយនឹងគ្រឿងឲ្យចូលជាតិគ្នាដាច់ទឹកព្រៃហើយបើខ្ញុំមកដាក់បន្ថែមទឹកមកបន្តិចទៀតរំងាស់វាណាបងប្អូនឲ្យវាឆ្អិនល្អហើយចុងក្រោយគេគឺខ្ញុំដាក់ជាមួយនឹងម្រះព្រៅតែប៉ុណ្្នឹងគឺខ្ញុំបានឆាក្តៅកែបដែលឆ្ងាញ់ហើយមានជាតិមែនតែនសាច់កែបរបស់យើងគឺថាឡើងផ្អែមស្វិតហ្មងណាបានកែបធម្មជាតិឆាចេះញ៉ាំទៀតចេះតែលៃលើកទៅបងប្អូនអញ្ចឹងបានថ្ងៃនេះបានកែប1គីឡូនេះគឺបានធ្វើបបរខាប់គ្រប់គ្រឿងសាច់កែបច្រាំឲ្យម៉ាក់ហើយបានឆាក្តៅកែបនេះមួយមុខទៀតមើលទៅតំណងមែនតែន។